ៀនទឹកភ្លៀងជាប់រឿងអនឡាញស្ថានភាពអាយព្រៃកាច់អាឡាវិមានកំសុំខ្លាចញាតិអត់ណាអំពួនអត់ព្រៃអំពុកជីវិតវងនៅលើលោកនេះគុំអាចញាតិលន់ការសម្មនាសម្រាប់